ងគ្នាទៅឥឡូវយើងចូលដល់វគ្គភ្លក់ម្ហូបបាទនេះគឺមឹកឆាម្រះប្រៃចង់មើលស្អីគេមិញបាទទិញសារ inbox ណាដែលកាប់ទិញទឹកអប់គេមីហោភ្លួកបាទឥឡូវជីមនៅចិត្តទេដើរដល់បាទសកាទីងទាំងអស់មកពី chat inbox ណាលោកផ្ញើរូបបើបានឲ្យមើលThank you.
អាណាយកផលិតអីគេសេយូលអីគេមិនអត់យូលបាទបុកល្ហុងពងហលបាទបុកល្ហុងอ
តែឯងអត់ឆ្ងាញ់ទេមិនស្វាមអីអូនអើយកាលនេះឆ្ងាញ់គ្រប់មុខធ្លាប់មកមែនហើយយើងបើថាការទិញស្បាប់កំភើចាប់តម្លៃពិសេសអ្នកមើលអនឡាញនឹង210 30រៀលខ្ញុំថាផាត់210ក៏30រៀលដូចគ្នាឆាតចុះ inbox នៅក្នុង page របស់ខ្ញុំតាំងពីពេញចូលអនឡាញឆ្នាំ2020ខ្ញុំអាប់ដេតទេណាខ្ញុំចាំមើលដល់អ្នកនេះមកអមើលបាទខ្ញុំប្រហែលតែ20 30ជុំទៀតហើយលើវីដេអូឆ្លងដល់ពេលស៊ីចុកនោះមកអត់ដល់ខ្ញុំភ្លួមហូបដឹងអូយូរមកកោតកោដីមកលោកយ៉ាងការទិញអាវ៉ាន់ inbox ចូលក្នុង page ទៅលោកដុំលោករីទាំងអស់អាវ៉ាន់តើនៅពីមុខមួយមើលI'm going to go to the hospital.
អ្នកវិវងសោះ200ជាងស្ដាយនេះខ្ញុំប្រកាសណាអ្នកមើលក្នុង live ទិញទឹកអប់230រៀលភាសាផាត់230រៀលជិត live និយាយលក់ទៀតចុច inbox ផងនេះទិញទឹកអប់10 10ថែម1អើកូនស្ដាយដល់បញ្ជូរតែបញ្ជូរដឹងចុះទៅទីចុះទៅលើខ្ញុំដល់ណាឡើងបញ្ជូរវិញខ្ញុំសល់មកហូប5មុខទៀតមក5មុខលើនេះហើងងឲ្យឮថាមកហូបនៅ5មុខទៀតបញ្ជូរឡើងមកហ្មងទៀតមកហូបនៅចេញតមកទៀតមកមកវិញជូមកទៀតបាទតើតាទិញអីវ៉ាន់ឆេតអ៊ីនបក់ទៅណាបាទនេះនៅសំហូបទៀតខ្ញុំគិតលុយហើយវាព្រួយញ៉ាំហើយយើងទៅហ្មងទៅនៅសំហូប5មុខទៀតតើជិះលេងមើលអានខមមិនហើយបាយបិទមានមហោបមកណាដៃពូសាយធ្វើមានការងារជន់នឹងធ្វើសមអកឡោចុងញ៉ាំតែតិចប៉ុណ្ណឹងមកបានហើយអរគុណបាយបាយ